គឺកម្មវិធីម៉ោងនេះគឺម៉ោងស្នេហាការងារនិងគ្រួសារទូទៅដែលបន្ទាប់ពីយើងទទួលបានម៉ោងព័ត៌មានចំនួន2ម៉ោងពេញម៉ោង6ម៉ោង7អឺ7 8ហើយ8 9នេះគឺយើងយកមកម៉ោងចាស់គឺម៉ោងស្នេហាការងារនិងគ្រួសារអញ្ចឹងប្រិយមិត្តអ្នកស្ដាប់ដែលគាត់មានទីចង់ចូលរួមនៅក្នុងកម្មវិធីអាចចូលបានចាស់ប្រធានបទរបស់យើងគឺយើងអឺលើកគ្រប់រឿងគ្រប់រាយទាំងអស់និយាយទៅឲ្យតែពាក់ព័ន្ធនឹងជីវិតប្រិមិត្តមែនថាតែស្នេហាអូនបងអីទេចាក៏យ៉ាងម៉េចយ៉ាងម៉ែអីហ្នឹងមែនតែអញ្ចឹងឯងរបស់យើងទាំងការងារទាំងការរៀនសូត្រទាំងជីវិតនៅក្នុងគ្រួសារទាំងគូសកលអីផ្សេងផ្សេងចាហ្នឹងឯងគឺអាចត្រង់មកចូលរួមនៅក្នុងកម្មវិធីរបស់យើងលេខទូរស័ព្ទគឺមាន010 20 10 10 012 23 10និង060 23 10តាក់ទងមកតាមលេខទូរស័ព្ទចាបើចង់អនអែគឺអាចឲ្យផ្សាយសម្លេងផ្ទាល់បានចាហើយបើសិនជាប្រិមិត្តរបស់យើងដែលគាត់អត់ចង់និយាយអត់ចង់អីទេអាច comment ចូលរួមនៅក្នុង page បានព្រោះឥឡូវនេះក៏កំពុងតែមានការ live ផ្ទាល់នៅក្នុង page បាទផងដែរចាអរគុណអញ្ចឹងបងប្អូនទី share អូចាអូប៊ីហាអូមីក្រូតចាហ្នឹងហើយចាជួយ share មួយ share មួយទាំងអស់គ្នាណាបងប្អូនទូរទស្សន៍សេកជនអើយចាហ្នឹងហើយឥឡូវយើងសូមទៅ sponsor របស់យើងនៅក្នុងម៉ោងនេះគឺយើងគុនទៅកាន់កងហ្វូឡុងបាទរកទូរស័ព្ទដៃដែលឈិនមកគេនៅក្នុងប្រទេសកម្ពុជាចាកុងហ្វូឡុងគេមានរបស់គេប្រិមិត្តរបស់យើងអញ្ចឹងអ្នកដែលគាត់ចង់ទៅមើលរូបរាងផលិតផលឬក៏ឆ្នាំងសាក power bank អីហ្នឹងចូលទៅក្នុង app របស់កុងហ្វូឡុងបានអឺ app គេវាយឆ្នាំងទៅប្រិមិត្តរបស់យើងចាញ់ហើយឬក៏ចង់ដកមានបន្ថែមតាក់តងតាមលេខទូរស័ព្ទលេខ0172770576 16 777 75ហើយនៅមួយទៀតហ្នឹងគឺមកទឹកដោះគោ Frank Bebe ជម្រើសដ៏ល្អសម្រាប់កូនតូចតូចរបស់លោកអ្នកបន្ទាប់ពីទឹកដោះម្ដាយចា ABC សាននាំឲ្យប្រិមត្តរបស់យើងសាកល្បងមួយ Frank Bebe ពួកគេមានធាតុចិញ្ចឹមនិងវីតាមីនសារធាតុផ្សំច្រើននៅក្នុងហ្នឹងផងដែរតែឥឡូវ Frank Bebe ចាច្រឡំ Frank ទីនេះអត់ដឹងថាបារាំងឬក៏វៀតណាមទៅណាប្រិមត្តរបស់យើងចាពួក Frankបេនេះ Frank នេះគឺបាំងចាដល់ពេលខ្ញុំវាជើជើងពីសាដើមអញ្ចឹងណាចាហ្នឹងអឺប្រិមិត្តរបស់យើងទិញ2កេសនឹងទទួលបានការបញ្ចុះតម្លៃ 3% ហើយនឹងមានការថែមជូនអីជាច្រើនទៀតផងដែរហើយមួយទៀតហ្នឹងគឺកម្មវិធីលើកទឹកចិត្តរាល់លោកអ្នកដែលគាត់ប្រើម្សៅទឹកដោះគោអស់ប្រិមិត្តរបស់យើងកុំចោលសំបកកំប៉ុងយើងទុកសំបកកំប៉ុងហ្នឹងបដូរយកម្សៅទឹកដោះគោយកមកឲ្យកូនមកមំតទៀតណាចាហ្នឹងហើយប្រិមិត្តតាក់តងលេខទូរស័ព្ទរបស់ Frank Bebe 012 8097 21 012 8097 21និងអរគុណទៅកាន់បរិយភ្នំពេញសុកសានចាំមានលក់ជូននៅផ្ទះវិឡាកូនកាត់វិឡាទូលចាំវិឡាភ្លោះគ្រប់ប្រភេទតែម្ដងហើយផ្ទះល្វែងក៏មានច្រើនប្រភេទច្រើនទំហំទៅតាមតម្រូវការរបស់អតិថិជនគេមាន3កម្រងកម្រងទី6នៅខាងផ្សារទូពង្រោកម្រងទី7នៅខាងសង្កាត់ព្រៃសរនិងកម្រងទី8នៅខាងចំការដងប្រិមិត្តទាំង3កម្រងលោកអ្នកអាចធ្វើការបង់រំលោះសុទ្ធ 100% តគ្រប់ប្រភេទផ្ទះចា៎ហើយអឺរយៈពេលនៃការបងមលួសហ្នឹងបាន25ឆ្នាំដែលមានផ្ដល់ជូននៅប្លង់រឹងហើយមានការថែមជូនជាច្រើនផងដែរប្រិមត្តគាត់ចង់ដឹងព័ត៌មានបន្ថែមអាចតាក់តងទៅកាន់បរិយភ្នំពេញសុកសាន0927262777 0927262777និងមួយទៀតគឺគូបតាចាប់ពេលវេលាគឺជាមាសប្រាក់ណាប្រិមត្តរបស់យើងគេជួកាន់តែច្រើនយើងរកចំណូលបានកាន់តែច្រើនដូចគ្នាព្រោះម៉ាស៊ីនច្រូតស្រូវរបស់គូបតាច្រូតបានច្រើនប្រភេទដំណាំមិនច្រូតបានតែស្រូវទេគេចង់យកទៅច្រូតល្ងច្រូតសណ្ដែកច្រូតអីហ្នឹងអាហ្នឹងក៏បានដែរប្រិមត្តរបស់យើងណាចា៎ហើយគូបតាជីវិតកាន់តែប្រសើរជាមួយនឹងគ្រឿងបន្លាស់នៅសេវាកម្មរហ័សទាន់ចិត្តពេលដែលយើងទិញទៅគេមានការថែទាំប្រហែលខែប្រហែលខែគេធានាជួសជុលឲ្យចឹងណាចាគូបតាបន្ថែមគុណតម្លៃរបស់លោកអ្នកអញ្ជើញទៅភ្នាក់ងារចាត់ចែងណាមួយក៏បាននៅក្បែរផ្ទះនឹងអរគុណទៅកាន់
អឺថ្នាំដុតថ្មីមកឆ្លាបំបត្តិរកបញ្ហាមកថ្មីគ្រប់ប្រភេទអ្នកដែលគាត់មានបញ្ហាឈាមថ្មីឈឺថ្មីរាគស៊ីថ្មីអីហ្នឹងគឺប្រើមកឆ្លាណាប្រិមិត្តរបស់យើងឬក៏អ្នកដែលគាត់មានបញ្ហារឿងក្លិនមាត់ចាតាក់តងលេខទូរស័ព្ទទិញមកឆ្លា012 816 6 71 012 816 6 71និងមួយទៀតគឺអរគុណទៅកាន់អូសេឡាតក្រែធម្មជាតិ 100% ដែលមានកម្រិតpH 8.5 ល្អសម្រាប់រាងកាយជាពិសេសមួយទៀតនឹងគឺអាចយកទៅឆុងដោះកោឲ្យកូនកូនបានផងដែរអូសេឡាប្រិមិត្តរបស់យើងអាចតាក់តងទិញ015 98 42 52 015 98 42 52ថ្ងៃនេះគឺថ្ងៃ14កុម្ភៈចាទិវានៃសេចក្តីស្រឡាញ់ចាគាត់នឹងចង់ផ្ដាំទៅបងប្អូនចាបើយើងទាំងអស់គ្នាកុំជ្រួលកុំជ្រួលកុំជ្រើមគេថាកុំជ្រួលកុំជ្រើមប្រយ័ត្នជន់ចានជ្រក់ខានច្រាស់ណាចាអានេះគេនិយាយពាក្យជូនគ្នាតែនិយាយមែនតើយើងកំភ្លើតភ្លើនក្នុងម្លងពេលហ្នឹងមនុស្សដែលគេស្រឡាញ់យើងមែនតើគេຕົកយើងត្រឹមតែជាសង្សារបានត្រឹមតែមកការកាឡាពេលតែបើគេច្បាស់លាស់ណោះផ្កាស្លាណាបងប្អូនអាហ្នឹងມັນច្បាស់លាស់ត្មងចានៅក្នុង Facebook ហ្នឹងខ្ញុំអានតាម Facebook ឯណាគេថាចែកផ្កាមួយដើមផៅមួយឆ្នាំចាចាផ្កាមួយដើមផៅមួយឆ្នាំវេទនាមួយជីវិតតែខ្ញុំនិយាយទៅវាក្រៅប៉ុន្តែខ្ញុំអានតាម Facebook ដែលគេយកពាក្យជួនគ្នាមកណាផ្កាមួយដើមផៅមួយជីផៅមួយឆ្នាំចាវេទនាមួយជីវិតអញ្ចឹងចាំពាក្យហ្នឹងហ៎បងប្អូនចាហ្នឹងហើយចាំជាពិសេសបងប្អូនរបស់យើងដែលយើងស្ថិតនៅក្នុងវ័យសិក្សាឃើញថាសាលាមួយចំនួនណាសាលាខ្លះគេដាក់ថ្ងៃប្រឡងចាំថ្ងៃហ្នឹងទៀតចាចាដើម្បីកុំឲ្យសិស្សគាត់ជ្រួលជ្រើមតាមពិតទៅទីវានៃសេចក្តីស្រឡាញ់នេះមិនមែនបុណ្យសង្សាប្រយ័ត្ន ABC ហៅបុណ្យសាកសពសង្សាទៀតណាចាមិនមែនបនសង្សាមិនមែនអីទេគឺយើងអាចចែករំលែកសេចក្តីស្រឡាញ់របស់យើងនឹងទៅបានទូទៅជាពិសេសឪពុកម្ដាយណាបើគិតថាថ្ងៃហ្នឹងគឺជាថ្ងៃសេចក្តីស្រឡាញ់ណាកុំផ្ដោតសំខាន់តែលើទៅរឿងសង្សាគិតឃើញដល់អ្នកមានគុណមិត្តភ័ក្តិនិងមនុស្សជុំវិញខ្លួនរបស់យើងទូទៅផងហើយប្រាប់ហើយប្រាប់ទៀតថាប្រយ័ត្នកុំឲ្យគេស៊ីចុកដោយសារតែរឿងផ្កាម្តងហ្នឹងប្រយ័ត្នមកបាច់ក៏ដល់កុំឲ្យវាស៊ីចាហ្នឹងហើយចាំបិយកផ្កាស្លាទៅឲ្យណាចាំអាច្រឡំផ្កាស្លាហើយដល់ពេលកាឡាមកតងមករៀនមានអីផ្កាស្លាឥឡូវគេទិញបានណាចាដល់ពេលកាកាឡាមកបាច់អត់ទេអត់ព្រមដាច់ខាតស្រាដល់ពេលហើយសងសាងគេលឺចឹងទិញផ្កាស្លាយកទៅឲ្យអឺ ABC ថាតើបានផ្កាស្លាចាំឲ្យមែនចឹងទេបានផ្កាស្លាណាក្រាបក្បាលដល់កន្លែងអានោះវាទិញទៅហើយវាក្រាបទៀតបើនៅឲ្យឯងណាចូលដល់ម៉ែដល់អីចាចូលដល់ម៉ែឲ្យបានរៀបការបានអីគេឬក៏បើថាអូវាចង់ណាវាក្រាបដែរវាមកផ្កាស្លាដែរហើយវាទៅចុះតែសិវិលសិនណាចាហ្នឹងអរគុណច្រើននេះប្រិមត្តរបស់យើងថាផ្កាមួយដើមផើមួយឆ្នាំតែម្ដងបានតែម្ដងហើយមួយឆ្នាំចាហើយនេះប្រិមត្តរបស់យើងបងឈ្មោះថាឈុំប៊ុនឈុនចាអើប៉ុនអស់សិនមិនមានទេបងតាំងខ្វែងប៉ុននឹងគេធ្វើតាំងយូរដល់ឥឡូវខ្ញុំនៅតែមានតែអញ្ចឹងអាចារ្យប្រកាសអួតសិនទៀតចាអរគុណប្រិមត្តជួយសែមួយសិនតើបើអត់សែអត់ផ្ទុះអត់និយាយទេណាចាអត់មានលេងសើចទេនិយាយនេះនិយាយបែបភាសាផ្លូវការសែខឹងហើយចាអីខ្ញុំប្រិមត្តសួរឋានៈក្នុងចលាប្រកាសលេខអឺគ្រប់សាខា23ដុល្លារតាមទីសាផ្សេងផ្សេងក៏មានដែរបងឬប្រិមត្តតកតង012 816 71 012 816 71ចាអរគុណតោះដាក់សំណួរផ្ទុះមួយពីរមកនេះសំណួរប្រិមិត្តខមមិនលើឈ្មោះហសថៃចាគាត់ថាតើមានផលពិបាកបែបណាខ្លះបើលេងលះគ្នាអត់ដាច់ស្រេចដោយគ្រាន់តែរស់នៅផ្សេងគ្នាតើតាមច្បាប់មានផលប៉ះពាល់បែបណាដែរចុះបាវភិក្ខុម្ខាងទៀតមានអ្នកថ្មីចាចុះបាយមានន័យតាស៊ីវិលអត់បើកាលណាយើងមានន័យតាស៊ីវិលចង់និយាយថាអញ្ចឹងជួនកាលប្តីប្រពន្ធខ្លះគាត់អាចមានន័យតាស៊ីវិលអញ្ចឹងអ្នកឯងទៅមានអ្នកណាផ្សេងជារឿងរបស់អ្នកឯងខ្ញុំទៅយកអ្នកណាផ្សេងក៏វាជារឿងរបស់ខ្ញុំក៏ប៉ុន្តែមិនមែនទេ
ដែលមនុស្សស្រីក៏មានអញ្ចឹងមនុស្សប្រុសក៏មានអញ្ចឹងគេថាទូបីបានសាច់ស៊ីហើយក៏អត់ព្រមចោលឆ្អឹងគេថានឹងគៀមនៅកາງឆ្អឹងណាអញ្ចឹងក្នុងម្លងពេលឥឡូវគាត់អស់ចិត្តពីបាយឬគាត់ទៅមានអ្នកផ្សេងគាត់និយាយភាសាសិតមករឿងហ្នឹងគ្រាន់តែថាផលវិបាកវាមានកន្លែងហ្នឹងណាបងបើសិនជាបាយងាត់ព្រមទៅឲ្យដាច់ស្រែជាមួយខាងភូមិឃុំតែបើសិនជាយើងមានអេតាសិវិលអញ្ចឹងតើតឡាការបានគាត់មានសិទ្ធិសម្រេចឬក៏ផ្ដាច់អាចាអាហានីតិសង្វាសគូស្នេហ៍របស់បងហ្នឹងណាផ្ដាច់គូស្នេហ៍ផ្ដាច់នីតិសង្វាសតាសវលនោះគាត់ក៏មិនមានហ្នឹងមានតាសវលអត់ទេបើមានបងអត់ទេណាចាដូចនិយាយអញ្ចឹងក្នុងម្លងពេលឥឡូវគាត់នៅអារម្មណ៍ល្អអ្នកឯងតើមានអ្នកផ្សេងបងចង់បងទៅដាក់ពាក្យបណ្ដឹងឡើងទៅដល់តុលាការឥឡូវយើងសុំជួបប្រិមត្តបើយើងផ្សាយសម្លេងផ្ទាល់មករូបសិនជំរាបសួរចាចាចាបងយើងរីក្រអត់ក្អត់និយាយធ្វើបាបបងមែនទេពាក្យដឹងថាបងអត់បាត់ដឹងថាបងពិបាកមកទេវិញ្ញាណឆ្នាំវាមកដល់វិញដឹងទៅរោរឿងបងចាកូនប្រុសអ្ហ៎បងកូនប្រុសអូនចាគាត់អាយុប្រហែលហ៎បង18ឯអូនចុះអត់រៀនអត់សូត្រអីទេណាបងគាត់ទៀមទាគាត់រៀនបានថ្នាក់ទី9ទី9រៀនចិត្តចប់ចឹងទៅគាត់ក៏ឈប់ឈប់ហើយទៀមទាបងរៀនទៀតបងក៏ឲ្យរៀនរៀនចិត្តចប់ចឹងទៅគាត់ក៏ឈប់ទៀមទាបងរៀនទៀតលើឆ្នាំនេះបងឲ្យឈប់មែនតើចាចុកអត់គេរិកខតទេតើចុកគាត់ពាក់ព័ន្ធនឹងគ្រឿងញៀននឹងប្រហែលឆ្នាំហើយបងប្រហែលជា2ឆ្នាំហើយអូន2ឆ្នាំតែគាត់គ្រាន់មានដែលវាយឬក៏បំផ្លាញរបស់របរអីក្នុងផ្ទះហ៎បងឬក៏គាត់គ្រាន់តែពេលខ្លះសុំលុយអត់បានរហឿងហើយក៏ដើរចេញទៅបាត់បាត់អីចឹងណាអារឿងរបស់របរសពតបងក៏វាលួចលក់ទូសាប់វិញ5គ្រឿងហើយអស់បងទៅបើកឆ្នាំក្នុងស្ទេត្រូនោះក៏វាយកលក់ឲ្យគេ1 3 4 5000ឯអូនពេលណាដែលវាឃើញមកបងហើយដឹងតែមានលុយដឹងទៅវាសុំបងហើយបងមិនឃើញថាបងសួរកាសឲ្យវាម្ដងហើយម្ដងទៀតពេលណាដែលវាអត់ជក់អត់ពីហិញទៅវាខ្វាងបងឯងបីទីធ្វើមកពីបីអូន5ឆ្នាំហើយអូនហើយបងលែងលះមួយគ្រួសារនោះប៉ុន្មានឆ្នាំហើយបងបងបានគ្រួសារក្រោយនេះគាត់ត្រកវិញជប់ជុំកូនចៅវិញអញ្ចឹងណាចាចាបងចាចូលគ្នាដែរបងនិយាយស្ដាប់គ្នាអត់យល់ទេបើដល់ដំណាក់កាលនេះហើយណាឲ្យអត់ប៉ះ AC ដល់ខ្ញុំចង់ឲ្យខាងប៉ះ AC នឹងជួយគ្រូសាស្ត្រជួយបងអូនពួកអីបងធម្មតាយើងស្អប់ចេះអើអត់អញ្ចឹងគ្រូសាស្ត្រធ្វើអាហ្នឹងចេះបងយើងចង់ឲ្យហាយើងផ្ដល់ដំណឹងទៅកាន់សមាគមបងចាផ្ដល់ដំណឹងទៅកាន់ភូមិឃុំទៅតានេះគាត់សួរឲ្យថាយើងជាគ្រូសាស្ត្រហ្នឹងយើងចង់ចាត់ការវិធានការមកខាងមកឯងមានដែរបានផ្ដល់ដំណឹងឲ្យគេអត់ពេលដែលគាត់មកអុកឡុកធ្វើបាបអីម្ដងអញ្ចឹងណាអើយបងអត់ដែរទេអូនប៉ណ្ណខ្វាន់ថាខាងភូមិហ្នឹងក៏គេដឹងកូនបងចឹងគេដឹងឲ្យបងតែសំខាន់បងម្ឯងជាម្ដាយម្ឯងមិនទៅដាក់ពាក្យប្តឹងផងប៉ូលីសខ្លះវាយបែកក្បាលអីចឹងទៅដាក់ពាក្យប្តឹងអូចង់ឲ្យហាគម្រាមហោះសម្លាប់ឲ្យដាក់ពាក្យប្តឹងមិនទទួលផងថាតើតើមានស្លាកស្នាមចឹងនេះម្ឯងគ្រាន់តែគេដឹងហ្នឹងបងម្ឯងមិនព្រមតែផ្ដោតដំណឹងឲ្យគេប្រាប់ដើម្បីសួរគាត់ចឹងទៅរកដំណោះស្រាយបងតាវាបកករឿងម្ដងដេញចាប់ពូវានោះនិយាយវាប្តឹងនឹងបានទៅចូលប៉ោះម្ដងហើយប៉ោះនឹងគេថាអត់មានឆ្លាក់ស្នាមអត់មានស្អីណាហ្នឹងឃើញអត់បងដូចនិយាយមិញអញ្ចឹងគេអត់ធ្វើការឲ្យចាចុះឥឡូវម៉ែអញ្ចែយើងទៅសួរគាត់អញ្ចែវិញថាខ្ញុំមានកូនអញ្ចឹងឥឡូវក្នុងនាមពូជាអាញាធរជាប៉លីស
ខ្ញុំគួរតែត្រូវធ្វើម៉េចលោកពូប៉ូលីសគាត់ប្រកាសជាដឹងបងគាត់ប្រកាសជាដឹងរឿងហ្នឹងមិនតន់ទៅហឹងបងអានេះយើងគ្រាន់តែខ្លាចយើងគ្រាន់តែខ្លាចខ្លួនឯងសំខាន់យើងទៅសិនឲ្យដឹងថាអញ្ចឹងមែនអត់បើរឿងលុយថ្លៃអាហ្នឹងអត់បានទេបងហើយក្នុងម្លងពេល2ឆ្នាំកន្លងតែគ្រាន់ថាវាអត់ទាន់ធ្វើដល់ថ្នាក់ឡើងពេកហើយតាំងពីដំបូងបើឯងអត់មានទៅគេមានប្រាក់បងគេថាឲ្យមុនហ្នឹងគេយកប្តីគេទៅអញ្ចឹងណា2លានបានគេមិនចាប់ហើយមួយខែយើងចាំ100,000ទៀតចា៎ហើយបើយើងអត់ចង់អស់2លានលោកបងកូនហ្នឹងធ្វើមិនឲ្យទៅដល់បាត់ប្រវងអញ្ចឹងគេយក600,000ហើយមួយខែចាំ100,000 100,000អញ្ចឹងចា៎អញ្ចឹងបងវាស្ទាស់ច្រកស្ដាប់មកវាស្ទាស់ច្រកមកធ្វើអីអត់ចេញអញ្ចឹងណាចា៎ចា៎បងចា៎ឥឡូវសុំទីតាំងបងហួរនៅបងនៅខាងណាណាបងនៅអីចិត្តពីភ្លើងក្រៅពីភ្លើងខាងដាវក្រៅជាកាមអីសាអូនកាប៊ីនភ្លើងនៅខាងណាបង88អូនអរ88អូនពោសាត់អូនពោសាត់នៅពោសាត់ចិត្តបាត់ដំបងដែរតាបងពោសាត់បាត់ដំបងចិត្តគ្នាទេហើយមណ្ឌលកាយប្រែនេះមាននៅបាត់ដំបងមានទេចាមានទេធំទៀតនៅបាត់ដំបងបងអាឡូបងចាតែចង់និយាយថាអញ្ចាបងអញនៅពោសាត់បងទៅបាត់ដំបងចិត្តគ្នាហ្មងព្រោះមណ្ឌលនៅបាត់ដំបងធំណាស់បងកន្លែងហ្នឹងហើយគេច្បាស់លាស់របស់គេទៀតចាបងមានដែរទៅសួរនំទៅសហការឬក៏ចង់ដឹងព័ត៌មានអីពីគេខ្លះហែបងពេលដែលគាត់ចាប់ផ្ដើមព្រាមព្រាមថ្មីថ្មីអីអញ្ចឹងគឺអត់ដឹងហ្នឹងបងអត់ដែរអើយសួរគេផងតែគ្រាន់ថាបងចង់ធ្វើអញ្ចឹងបងសួរគេអ្នកនៅជិតផ្ទះដែលគេយកប្តីគេទៅប្រហែលខែមុនហ្នឹងអញ្ចឹងគេឲ្យដំណឹងមកអញ្ចឹងច្បាស់ហ្មងបងទៅសួរគេទុកឲ្យអញ្ចឹងឥឡូវបច្ចៈទីតាំងមកបងភូមិឃុំស្រុកឲ្យច្បាស់មកណាបងណាអើយមើលខេត្តពោធិ៍សាត់ស្រុកសំពៅមាសចានៅក្រុងឯងបងសំពៅមាសគេកាត់ចូលក្រុងឯងចាឃុំរលៀបចាសង្កាត់រលៀបអូថ្កូវឥឡូវកូនបងតាណាឯងបងគាត់តាណាបាត់ឯងខ្ញុំមកផ្ទះមីងឆៃទូសាប់គាត់ឡើងមកហើយគាត់ជួហ្នឹងគាត់បានមកពីណាបងមិនមានដែរដឹងប្រភពគាត់ទិញហ្នឹងទិញពីណាពីណៃមកឯងនិយាយរួមទៅអូនម្ដុំក្មេងមកជួម៉ៃសាក់ខ្នល់ធំយើងហ្នឹងមកជួហ្នឹងឆ្វេកឆ្វាយរបស់អូនគ្មានណាគេធ្វើអីចាញ់អីមិនអីមកពេលក្មេងហ្នឹងងាយងាយពេញហ្នឹងតែម្ដងមិនបាច់ចាំបញ្ចេញឈ្មោះថាបងចាចាចាអត់អីទេបងចាអរគុណច្រើនណាបងស្រីសម្រាប់ការចូលរួមណា লাই បើយើងមានបញ្ហាប្រិមអ្នកស្ដាប់ចាអញ្ចឹងយើងពិបាកនឹងសុំការចូលរួមដែរព្រោះវារអរអួលហើយសំឡេងហើយនឹងរូបភាពនឹងវាទៅបែបផ្សេងគ្នាស្គប់អញ្ចឹងណាវាអត់ដឹងថាមាននឹងអីអត់ទេតើតែបើកមើល লাই ខ្លួនឯងមិនដឹងពេលមនិតទៅផ្ទះអញ្ចឹងថាសំឡេងយើងនិយាយអញ្ចឹងស្រាប់វាទៅវូតវាទៅដល់មុខបាត់ចាហ្នឹងហើយតែរូបនៅក្រោយអញ្ចឹងបានអត់មានអ្នកចូលមើលឃើញនេះសែតអញ្ចឹងចាហ្នឹងហើយតែយើងចង់ហា লাই បើយើងមានបញ្ហាតែប្រិមិត្តបើយើងកំពុងស្ដាប់នេះរាប់លានអ្នកណាប្រិមិត្តចង់ជួយចូលរួមផងព្រោះកូន18ឆ្នាំនេះទោះបីគាត់មិនពាក់ព័ន្ធនឹងគ្រឿងញៀនណាដែលចាស់ភាសារបស់ចាស់គាត់និយាយថាកំពុងពេញឈាមរាវហើយចាស្រីក៏អញ្ចឹងប្រុសក៏អញ្ចឹងឯងគាត់ថាស្រីពេលខ្លះកូនស្រីពេលខ្លះយើងអាចនឹងនិយាយទៅនៅយល់គ្នាបានតែនេះដល់ថ្នាក់ញៀនគ្រឿងញៀនប្រិមិត្តស្ដាប់មើលគាត់ថាធុងស្ពេត្រូមួយក៏លឿយកទៅលក់ដែរនេះចាកតែលនេះសរងម៉ែស្លៀកនៅខ្លួននេះចាសពុតនៅស្លៀកនៅខ្លួននេះក៏យកទៅលក់ដែរចាហើយបងស្រីគាត់
មិនដែលបានទៅដល់ខាងអាជ្ញាធរដោយខ្លួនឯងទេគាត់គ្រាន់តែសួរនាំពីគេខ្លះខ្លះអីបែបអញ្ចឹងណាតែឥឡូវយើងសាកសុំយោបល់ពីព្រះមេនេស្តាប់របស់យើងតើអឺឲ្យគាត់គិតគិតមិនដែរហឹងហ្នឹងព្រោះបើតាមស្ដាប់ទៅក៏ប្រាប់ថាគាត់អត់មានលទ្ធភាពទេហើយពីពោសាត់ទៅបាត់ដំបងវាដូចជាអត់ឆ្ងាយប្រហែលទេចិត្តទេចាចាំពោកម្មទីពោសាត់បាត់ដំបងអឺមិនដល់ទេម៉េចអត់ដល់ទេអេអត់ទេអត់ទេពេញទៅបាត់ដំបងតែជាង200គីឡូហើយដល់ពេលពេញទៅបាត់ពីពោសាត់ទៅបាត់ដំបង100គីឡូជាងមិនដល់ទេឯផ្លឹងយ៉ាប់ហ្មងចាពោសាត់ម៉ូចាហ្នឹងឯងអត់អត់ដល់ទេចាឥឡូវអញ្ចេះណាប្រាប់របស់យើងគាត់ថាអីនៅបកែកបោះផ្លឹងនិយាយក្រៅហ្នឹងទៅអីអឺមកតែចង់ឲ្យថាអញ្ចេះខ្ញុំនៅតែនៅបងស្រីហាត់អីក៏គាត់អត់ព្រមទៅដល់ផ្ទាល់ខ្លួនឯងពេលខ្លះយើងគ្រាន់តែលឺតាមគេណាយើងអត់បានទៅដល់ផ្ទាល់ខ្លួនឯងអត់បានទៅសាកដល់ខ្លួនឯងអត់ដឹងទេដូចសួរតើរឿងគាត់ដែរដាក់ពាក្យប្រដឹងអត់មានដែរបានទៅផ្ទាល់ផងតែគេដឹងដែរហាត់អីក៏គេអត់ព្រមមកចាត់ការអីអញ្ចឹងទៅ80គីឡូចាហ្នឹងហើយឥឡូវប្រិមិត្តបើយើងជួយចូលរួមផ្ដាល់ជាមតិបាល់ផងតើរឿងនេះក្នុងករណីនេះក៏តើគាត់គួរធ្វើម៉េចតែបើសម្រាប់មនិតយោបល់របស់មនិតគឺមានតែម្អែងទៅសហការមួយអាជ្ញាធរហ្នឹងមិនមែនគាត់មិនដឹងទេព្រោះឈ្មោះគាត់ជាអាជ្ញាធរអ្នកមើលការខុសត្រូវនៅក្នុងហ្នឹងអញ្ចឹងបើសិនជាយើងក្នុងនាមជាប្រជាប្រដ្ឋពេលខ្លះយើងតល់ដែរអត់ដឹងថាត្រូវធ្វើអីទេអញ្ចឹងទៅសួរទៅពិភាក្សាមួយគាត់ថាពូឥឡូវខ្ញុំមានកូនអញ្ចេះកូនខ្ញុំអាយុប៉ុណ្ណេះគាត់ជាប់គ្រឿងញៀនខ្ញុំគ្មានលទ្ធភាពទេពូហើយលោកខ្ទេចលោកខ្ទីអស់ហើយធុងដាក់ទឹកប្រើនឹងក៏លួចលក់អស់ស្រងម៉ែស្លៀកនឹងខ្លួននឹងក៏យកទៅលក់ក៏ទៅលួចនឹងក៏លក់ចាអញ្ចឹងយើងសួរតើពូមានដំណោះស្រាយអីអត់អាចតាក់តងទៅខាងណាខ្ញុំមានលទ្ធភាពដែរតែខ្ញុំអាចតិចតួចតើពូអាចជួយក្នុងនាមជាអាជ្ញាធរអាចជួយអីបានខ្លះអញ្ចឹងណាអានេះបើតាមកំណត់ផ្ទាល់ខ្លួនមកខ្ញុំចង់ឲ្យបងស្រីគាត់ទៅពិភាក្សាមួយអាជ្ញាធរដែលផ្ទាល់ពេលខ្លះយើងអត់តន់សាកល្បងហើយយើងគ្រាន់តែលឺតតគ្នាវាធ្វើឲ្យកំណត់របស់យើងនឹងវារុញរាវាសន់បាទគេគិតថាថ្លៃអញ្ចេះថ្លៃអញ្ចោះហូហែងទៅហែងសុយអស់តលុយមកវិញកូនហើយលើដើមមកតែគាត់លើកន្លែងហ្នឹងមួយដឹងកន្លែងចង់យកកូនទៅគាត់ទាំងដែលខ្លួនខ្លួនឯងអត់តន់សាកល្បងដល់ផ្ទាល់ផងណាចាអញ្ចឹងនៅក្នុងករណីនេះជាយោបល់ផ្ទាល់ខ្លួននេះខ្ញុំចង់ឲ្យបងស្រីទៅពិភាក្សាមួយអាជ្ញាធរដល់ផ្ទាល់ហើយអ្នកដែលគាត់កាន់កាប់នឹងមើលការខុសត្រូវចានៅភូមិអូស្កៅសង្កាត់រលៀបក្រុងពោធិ៍សាត់យ៉ាងម៉េចដែរលពូមានដែរដឹងបញ្ហាហ្នឹងដែរអត់ពួកក្មេង18ឆ្នាំចានេះកំពុងតែក្រេបពងពេញក្រេបយកចំណៃវិជាហើយបងស្រីក៏ប្រាប់ថាឡើងហឹកហាក់ហ្មងនិយាយទៅក្មេងស្រីនៅខាងហ្នឹងទិញគ្រឿងញៀនកន្លែងផ្លូវធំហ្នឹងបែបធម្មតាហ្មងឡើងហឹកហាក់ហ្មងអញ្ចឹងលពូអាជ្ញាធរដែលគាត់មើលការខុសត្រូវនៅខាងហ្នឹងមិនដែរលពូជួយបកស្រាយផងមានដែរដឹងរឿងហ្នឹងដែរឬក៏អត់ណាចាហ្នឹងហើយនេះមានប្រិមិត្តរបស់យើងគាត់ខមមិនចូលរួមនេះប្រិមិត្តគាត់ចូលរួមរឿងគីឡូមកនេះដែលយើងនិយាយថាពីពោធិ៍សាត់ទៅបាត់ដំបងជិតឆ្ងាយអញ្ចឹងណាមានប្រិមិត្តគាត់ប្រហែលថា80គីឡូជាងតែប្រិមិត្តផ្សេងទៀតហ្នឹងក៏ប្រហែលថា106គីឡូចានេះគាត់មើលតាម map ណាចាអញ្ចឹងការប្រិមិត្តរបស់យើងគាត់ប្រៀបថាពីចុងខែទៅដើមខែហើយមួយទៀតអីអញ្ចឹងទៅពីចុងខែពោធិ៍សាត់ទៅដល់ជាយអញ្ចឹងឬក៏ទៅដល់ក្រុងឬក៏ស្រុកអីអញ្ចឹងទៅអូនេះពីក្រុងពោធិ៍សាត់ទៅក្រុងបាត់ដំបង100ក្រុង116គីឡូចាហ្នឹងហើយនេះបងសារិតក៏ថាពីពោធិ៍សាត់ទៅបាត់ដំបង95គីឡូចាហ្នឹងហើយខុសគ្នាតែបងស្រីគាត់អ្នកនៅពោធិ៍សាត់គាត់ប្រហែលជាដឹងហ្នឹងចាអត់តែប្រហែលនេះនិយាយមែនតើណាជាយោបល់ផ្ទាល់ខ្លួនគឺខ្ញុំគ្រប់ត្រួតឲ្យបងស្រីទៅសហការជាមួយសុកទៅឲ្យដឹងខ្លួនហើយនឹងសំមួយទៀតពីខាងបងកាត់ដេសម្លៀកបំពាក់បរិណារីចាគេគ្មានកន្លែងដាក់ឯងព្រោះគាត់មិនបានធ្វើអីខុសចាដោយករណីហឹង្សាអញ្ចឹងដូចគាត់ញៀនគ្រឿងញៀនទាំងទៅទាញកបတ်ដេញកាប់គេញ៉ែញ៉ៃដល់គេទៅដាក់ពាក្យប្រដឹងទៅប៉លិសថាមិនទាន់មានស្នាមតោះស្លាប់អីចឹងទៅបានធ្វើកសលវិច័យវាអាចដែរណាចាហ្នឹងហើយតោះឥឡូវសុំប្រិមិត្តរបស់យើងមួយសិនជំរាបសួរហ៎
ហៅមានសួនចាបងមានអីចូលរួមបាទបងចង់ចូលរួមរឿងបងស្រីម្នាក់ដែលគាត់មានកូនតែប៉ុណ្្នឹងគ្រឿងញៀនណាចាអញ្ចឹងបងមានប៉ោនចរូនមួយបងមោះបងខានទៅសុកយូរហើយនៅតកែវណានៅប្រទេសកកតែតែថ្ងៃមុនទៅលេងមកដល់ចាប់តែអ៊ីបងនោះគាត់ទឹកណែទឹកស្មៅដែរគាត់ពាក់កូនគាត់ពាក់ប៉ុណ្្នឹងគ្រឿងញៀនដែរអាយុ18ឆ្នាំដែរអូនដឹងមិនដល់បងប្រាប់គាត់ថាអញ្ចឹងពីកាប់អស់ទៅសរផ្ទះឆ្នាំចានពីកែអង្គាលូយូអស់ទៅសរផ្ទះកាប់ព្រោះថ្ងៃចាថ្ងៃណាដែរវាកាប់យូរយូរទៅមិនលំខាន់នៅទេអីហ្នឹងហើយថ្ងៃណាដល់ពេលវាកំពុងមុខមែនតែនទៅវាកាប់សរផ្ទះបដាវាគម្រាមមកចាញ់កាប់ងាងងប់អញកាប់ងាងងប់រត់ពេញទៅហ្នឹងទៅដល់ទៅពេលបងប្រាប់គាត់ថាចេះថាអីបានជីមិនព្រមទៅប្រាប់ភូមិប្រាប់ឃុំបលីអីចឹងទៅគាត់ឆ្លើយមែនថាគាត់ប្រាប់ហើយប៉ូលីសគេហ្នឹងគេទារ1500ចាប់យកទៅហើយបើអត់ទេបើអត់ទេឲ្យកូនហ្នឹងជិះម៉ូតូអាហ្វាំង019របស់គាត់ហ្នឹងជិះទៅហើយគេចាប់ហើយគេយកម៉ូតូហ្នឹងហើយឲ្យម៉ែនទៅលួចម៉ូតូហ្នឹងយកមកវិញមកនេះអានេះសមត្ថកិច្ចគាត់ត្រូវបានភូមិឃុំមកប្រាប់ភូមិឃុំទៅចា៎បញ្ជាក់មកបងបញ្ជាក់មកភូមិស្រែណនងឃុំស្រែណនងស្រុកតាមកោះខាត់កែអូស្រែណនងស្រុកកុងខ្ញុំតាចាបាត់ត្មងទៅបងបើបាក់ពេកចាដល់ពេលដល់ពេលហ្នឹងបងឆ្ងល់ហើយតែបងថាបងកាត់លេខទូរស័ព្ទខាង ABC នឹងទៀតបងថាឲ្យអ៊ីហ្នឹងគាត់តាមបានតាមសមត្ថកិច្ចទៅលុយហ្នឹងឈ្មោះអីឈ្មោះអីឈ្មោះអីហើយអត់តាក់តងទៅ ABC ចាបាទគាត់ដឹងព្រោះនេះបងដឹងហើយគាត់ភូមិឃុំ